ច្បាស់ការហើយប្រិយមិត្តបទីបំផុតបុត្រសីហាសម្រាប់ចិត្តមិនចូលផលិតកម្មជាក្លាស៊ីណាបត្រាទេដោយប្រាប់ពីមូលហេតុយ៉ាងចាក់ដោតដូចនេះថាសូមរំលឹកឡើងវិញបន្តិចផងដែរថាបុត្រសីហាគឺជាម្ចាស់ពានរង្វាន់កម្មវិធីប្រឡងចម្រៀងល្បីលំដាប់ថ្នាក់ពិភពលោក The Voice Cambodia កំឡុងខែវិច្ឆិកាឆ្នាំ2014ដែលពុកម៉ែបងប្អូនស្ទើរតែទូទាំងប្រទេសពិតជាស្គាល់ច្បាស់ជាក់ជាមិនខានជាពិសេសនោះគឺទឹកដមសំនៀងរបស់លោកល្អខ្លាំងណាស់ក្រោយមកលោកបុត្រសីហាបានបាត់មុខឈឹងបាមួយរយៈធំមិនដែលបង្ហាញមុខតតែសោះនៅក្នុងកម្មវិធីតូចធំឡើយដោយមិនដឹងពីមូលហេតុឲ្យពិតប្រាកដនោះទេហើយក៏ធ្វើឲ្យអ្នកគាំទ្រជាច្រើនតែងតែរងចាំស្ដាប់បទចម្រៀងរបស់លោកជាងអន្តះសាផងដែរលុះមកដល់ថ្ងៃទី22ខែសីហាឆ្នាំ2022แฟนមិនតិចអ្នកនោះទេបាភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយលោកបានប្រកាសកណ្ដែងកណ្ដែងថាលោកនឹងវិលត្រឡប់ចូលក្នុងពិភពសិល្បៈវិញហើយក៏ធ្វើឲ្យអ្នកគ្រប់គ្នាសម្ដែងក្តីពេញចិត្តយ៉ាងខ្លាំងនិងចាំគាំទ្រជានិច្ចកាន់តែពិសេសថែមទៀតនោះអ្នកអង្គាលេនវត្រាក៏បានសម្រេចផ្ដល់ឱកាសជាថ្មីម្ដងទៀតឲ្យបុត្រសីហាចូលក្នុងផលិតកម្មកាឡាក់ស៊ីថែមទៀតផងក្រោយបានគិតគូរអស់មួយរយៈពេលដល់ថ្ងៃទី19ខែកញ្ញាឆ្នាំ2022នេះលោកបុត្រសីហាសម្រេចចិត្តយ៉ាងច្បាស់ហើយគឺមិនចូលផលិតកម្មកាឡាក់ស៊ីណេវត្រាទេដោយបញ្ជាក់ពីមូលហេតុយ៉ាងច្បាស់ច្បាស់ដូចនេះថាសូមជម្រាបបងប្អូនទាំងអស់គ្នាឲ្យបានជ្រាបថាការសម្រេចចិត្តឈរខ្លួនជាឯករាជ្យបង្កើតចម្រៀងខ្លួនឯងធ្វើបទខ្លួនឯងដោយតារាជាច្រើនមានដូចជាជីដេវីតសូលីផេងក្លេងខ្មែរគឺខ្ញុំក៏ធ្លាប់រស់ក្រោមផលិតកម្មធំធំខ្លះដែរបទចម្រៀងរៀបចេញបានលុះត្រាតែគេពេញចិត្តដែរហើយប្រសិនបើយើងចង់ចេញបទបែបស្ទាយយើងឬបែបណាដែលយើងគិតថាល្អខាងផលិតកម្មគេមិនតម្រូវយើងទេដោយនេះខ្ញុំគិតថាសម័យជឿនលឿនសម័យ Digital ហើយយើងអាចផ្សព្វផ្សាយខ្លួនឯងបានផ្លូវមួយចុងក្រោយគឺធ្វើបទខ្លួនឯងច្រៀងខ្លួនឯងបើប្រឹងប្រែងតែខ្លួនឯងចង់បញ្ចប់បែបណាចាំគិតទៀតសំខាន់ប្រឹងឲ្យល្អនៅក្នុងថ្ងៃនេះសិនខ្ញុំជឿជាក់ថាแฟนๆនឹងជល់ព្រោះខ្ញុំឆ្លងកាត់រឿងច្រើនដូចនេះមានតែរស់តាមចិត្តយើងនិងរស់តាមแฟนចង់បានពីសិល្បៈអរគុណកម្លាំងចិត្តបងប្អូនទទួលបានដំណឹងនេះភ្លាមធ្វើឲ្យแฟนๆសម្ដែងការពេញចិត្តយ៉ាងខ្លាំងនិងគាំទ្រយ៉ាងពេញទំហឹងចំពោះការសម្រេចចិត្តធ្វើជាតារាឯករាជ្យបាច់ច្រៀងដោយខ្លួនឯងបែបនេះដូចនេះមានតែចាំមើលតទៅទៀតទេថាតើបុត្រសីហានឹងមានបទអ្វីខ្លះជូនអ្នកគាំទ្រស្ដាប់កំសាន្តនាពេលខាងមុខបាទប្រិយមិត្តមកទីបំផុតច្បាស់ការហើយប្រិយមិត្តបុត្រសីហាបានចេញមុខបញ្ជាក់យ៉ាងច្បាស់ច្បាស់បាទគឺថាមិនជ្រកកោនក្រុមផលិតកម្មកាឡាក់ស៊ីនោះទេបាទគឺមិនថិតក្រុមការគ្រប់គ្រងរបស់កាឡាក់ស៊ីទេបាទគឺនៅឯករាជ្យផលិតបទចម្រៀងខ្លួនឯងច្រៀងខ្លួនឯងព្រោះថាមាន sponsor យ៉ាងធំរបស់លោកស្រីត្រីរណាគឺ NNP នៅពីក្រោយខ្នងហើយបាទដូច្នេះគឺមានជំរឿហើយអញ្ចឹងគឺមិនអាចចូលកាឡាក់ស៊ីទេបាទស្ថិតក្នុងការគ្រប់គ្រងរបស់កាឡាក់ស៊ីក៏មិនដឹងថាផលិតកម្មកាឡាក់ស៊ីនឹងអាចលើកបទឲ្យបុត្រសីហាច្រៀងឲ្យបានច្រើនទន្ទឹមនឹងតារាចាស់ចាស់របស់គេផងដែរនោះអត់ទេបាទដូច្នេះជំរឿដែលល្អបាទបន្ទាប់ពីបើសុំការគិតអស់មួយរយៈមកបុត្រសីហាសម្រេចចិត្តបាទធ្វើជាអ្នកជំរឿឯករាជ្យបាទឯករាជ្យដល់ខ្លួនឯងបាទហើយក៏ទទួលបាន sponsor យ៉ាងធំពីលោកសារីទីណាផងដែរថ្មីថ្មីនេះក៏ឃើញមានការបង្ហោះទៅលើបណ្ដាញសង្គមផងដែរបាទទើបតែទិញផ្ទះហើយក៏ទិញឡានធ្វើយ៉ាងថ្មីស្រឡាំងផងដែរអើយកញ្ចប់ដែលបានពីការ sponsor ក៏ដូចជារហូតដល់ការទិញឡានទិញផ្ទះពេលនេះបាទគឺកញ្ចប់យ៉ាងធំនៅពីក្រោយគឺលោកស្រីទីណាផងដែរបាទប្រិមិត្តយើងនឹងរកចាំមើលថាតើបុត្រសីហាបើគាត់នឹងអាចមានបទចម្រៀងថ្មីថ្មីផលិតជាលក្ខណៈឯករាជ្យរបស់ខ្លួនឯងឲ្យពីរូបរស់យ៉ាងណាតទៅទៀតបើយើងមានតែរងចាំមើលថាតើមានអ្វីដែលប្លែកសម្រាប់បុត្រសីហាបាទអរគុណប្រិមិត្តអត្ថបទនេះក៏ដល់ពេលត្រឹមចប់ដែរអរគុណជម្រាបលា